សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់និយាយអំពីមនុស្សចំនួន Gen Alpha ដែលជាចំនួនកំពុងធំឡើងក្នុងសម័យបច្ចេកវិទ្យាខ្ពស់បំផុត Gen Alpha គឺជាមនុស្សដែលកើតចាប់ពីឆ្នាំ 2010 ដល់ប្រហែលឆ្នាំ 2025 ពួកគេជាចំនួនដែលកើតមកជាមួយនឹង Smartphone, Tablet, Internet និង AI វាគឺជារឿងធម្មតាតើ Gen Alpha គឺជានរណា Gen Alpha គឺជាកូនរបស់ Gen Y និង Gen Z ពួកគេមិនដែលស្គាល់ពីពិភពលោកគ្មានអ៊ីនធឺណិតទេចាប់តាំងពីពួកគេធំដឹងក្តីមកពួកគេបានឃើញ YouTube, TikTok, Game, Google, Siri ជារឿងប្រចាំថ្ងៃអាចនិយាយបានថា Gen Alpha គឺជា Digital Native ពិតប្រាកដលក្ខណៈពិសេសរបស់ Gen Alpha មានលក្ខណៈពិសេសដូចជាឆ្លាតបច្ចេកវិទ្យាខ្លាំងសិក្សារហ័សតាមរយៈវីដេអូនិងរូបភាពចូលចិត្តធ្វើអ្វីដែលមានចលនានិងអន្តរកម្មមានភាពច្នៃប្រឌិតខ្ពស់មានសំណួរជាច្រើននិងមិនសូវស្ងៀមស្ងាត់ពួកគេរៀនតាមអេក្រង់បូករួមជាមួយនឹងការរៀនតាមសៀវភៅផងដែរចំពោះការសិក្សា Gen Alpha មិនចូលចិត្តការរៀនបែបអង្គុយស្ដាប់យូរទេពួកគេចូលចិត្ត Video Learning, Game Based Learning, Interactive Learning ដូច្នេះគ្រូបង្រៀននិងមាតាបិតាត្រូវតែកែវិធីបង្រៀនឲ្យសមស្របដើម្បីទាក់ទាញការចាប់អារម្មណ៍របស់ពួកគេ Gen Alpha និងបច្ចេកវិទ្យាសម្រាប់ Gen Alpha បច្ចេកវិទ្យាមិនមែនជាឧបករណ៍ទេប៉ុន្តែវាគឺជាផ្នែកមួយនៃជីវិតរបស់ពួកគេអាចស្វែងរកព័ត៌មានដោយខ្លួនឯងរៀនតាម YouTube លេងហ្គេមអប់រំប្រើ AI ដើម្បីជួយរៀនប៉ុន្តែក៏ត្រូវតែប្រយ័ត្នអំពីការមើលអេក្រង់ច្រើនពេកនិងការញៀនទូរស័ព្ទដៃផងដែរ Gen Alpha មានទំនាក់ទំនងសង្គមតាមអនឡាញច្រើនពួកគេអាចមានមិត្តក្នុងហ្គេមក្នុងបណ្ដាញសង្គមទោះមិនធ្លាប់ជួបផ្ទាល់ក៏ដោយប៉ុន្តែពួកគេក៏ត្រូវបានបង្រៀនអំពីសុវត្ថិភាពអ៊ីនធឺណិតការគោរពអ្នកដទៃនិងការគ្រប់គ្រងអារម្មណ៍កម្លាំងនិងចំណុចប្រឈមរបស់ Gen Alpha ចំពោះកម្លាំងវិញពួកគេរៀនលឿនចេះបច្ចេកវិទ្យាតាំងពីតូចមានគំនិតច្នៃប្រឌិតអាចសម្របខ្លួនលឿននឹងពិភពលោកថ្មីចំណែកឯចំណុចប្រឈមវិញគឺអាស្រ័យទៅលើអេក្រង់ខ្លាំងពេកខ្វះចលនារាងកាយនិងអស់ការអត់ធ្មត់មានហានិភ័យផ្លូវចិត្តបើគ្មានការណែនាំល្អនោះទេដូច្នេះតួនាទីរបស់មាតាបិតានិងគ្រូដើម្បីឲ្យ Gen Alpha លូតលាស់ល្អមាតាបិតានិងគ្រូត្រូវ 1. ជាគំរូល្អ 2. កំណត់ពេលអេក្រង់ 3. លើកទឹកចិត្តឲ្យលេងក្រៅ 4. បង្រៀនជីវិតមិនមែនតែបច្ចេកវិទ្យាទេសារសំខាន់ចុងក្រោយ Gen Alpha គឺជាចំនួនអនាគតរបស់ពិភពលោកពួកគេអាចក្លាយជាអ្នកបង្កើតបច្ចេកវិទ្យាថ្មីអ្នកដឹកនាំថ្មីនិងអ្នកផ្លាស់ប្ដូរសង្គមបើយើងណែនាំពួកគេបានល្អពិភពលោកថ្ងៃស្អែកនឹងល្អប្រសើរជាងថ្ងៃនេះចាសសូមអរគុណច្រើន